អត់លុយតើត្រូវចេញរស់ស៊ីដោយរបៀបណាបាទតោះគ្នានោះគ្នាគិតតិចមើលបាទតើមានផ្លូវទេបាទមានផ្លូវដែលយើងអត់មានលុយហើយយើងអាចចេញរស់ស៊ីបានទេបាទចម្លើយគឺមានបាទចម្លើយគឺមានបាទតោះគ្នាឃើញ Bill Gates ពេលគាត់ចាប់ដើមដំបូងតើគាត់មានលុយប្រមាណនៅក្នុងការចេញរស់ស៊ីបាទគឺអត់ទេគឺគាត់លក់គំនិតគាត់ហើយយកគាត់យកលុយយកទៅជួលបុគ្គលិកយកមកចាប់ដើមអាជីវកម្មគាត់ឃើញទេបាទអញ្ចឹងតោះនេះធ្លាប់ដឹងសាច់រឿងហ្នឹងហើយបាទកាលពី Bill Gates នៅអាយុបាទក្រោម9 10ឆ្នាំបាទនៅពេលហ្នឹងគឺគាត់ចេះទៅសេកម្មវិធី software computer ណាបាទហើយអញ្ចឹងទៅគាត់ទៅសេបានមួយអញ្ចឹងគាត់យកទៅកឹះជាមួយនឹងក្រុមហ៊ុនធំគឺ IBM បាទឲ្យក្រុមហ៊ុនកុំព្យូទ័រគឺទិញអាកម្មវិធីរបស់គាត់ទៅបាទហើយគាត់នៅជាគំរូទេអត់តន់ធ្វើហើយទេបាទគាត់នៅជាគំរូទេអត់តន់ធ្វើហើយទេហើយបន្ទាប់មកបាទគឺគាត់លក់អាហ្នឹងចុះកង់ធារមួយក្រុមហ៊ុនកុំព្យូទ័របាទគាត់យកអាលុយហ្នឹងយកទៅជួលបុគ្គលិកនៅក្នុងការចាប់ដើមអាជីវកម្មគាត់បាទតោះនេះឃើញហើយបាទផ្លូវនេះគឺជាផ្លូវដែលវៃឆ្លាតមែនតើបាទគាត់អត់មានលុយទេហើយចឹងគាត់ធ្វើម៉េចបាទគាត់ឆ្កឹះលុយចេញមកពីគំនិតគាត់ឃើញអត់បាទហើយគាត់អត់ទៅសំពីប្រាក់ខែទេឃើញទេបាទនឹងគឺជាសហគ្រិនក្រៅស្រុកណាណាសហគ្រិនក្នុងស្រុកក៏មានដែរបាទថ្មីថ្មីហ្នឹងបាទមានគ្នាយើងម្នាក់បាទស្ថាបនិក The Chicken បាទតោះនេះដឹងជាធ្លាប់ញ៉ាំអត់ទេបាទមន់ពងបាទបាទគាត់ប្រាប់ទៅគាត់ថាពេលគាត់ចាប់ដើមរស់ស៊ីដំបូងក៏អត់មានលុយដែរពេលគាត់ចាប់ដើមដំបូងហ្នឹងហើយចុះមិនក៏បើកហាងហ្នឹងបានមិនក៏បើកហាងហ្នឹងបានបាទគឺគាត់ចូលតែខ្លួនទេបាទអ្នកផ្សេងទៀតបាទគេចូលជាដើមទុនគាត់ចូលជាខ្លួនឃើញហ៎ហើយអាចចេញបានបាទហើយឧទាហរណ៍ម្នាក់ទៀតគឺ Auntie Coco បាទបងស្រីនៅ Auntie Coco គាត់មានជំនាញនៅក្នុងការធ្វើទឹកក្រឡុកដែលឆ្ងាញ់មែនទេបាទទឹកក្រឡុកដែលមានចំណុចពិសេសបាទតបមកគាត់ចាប់ដៃមួយអ្នកដែលគាត់មានលុយបាទហើយគាត់មានខ្លួនបាទគេមានលុយចេញរស់ស៊ីបានតោះនេះគឺញ៉ាន់បាទអញ្ចឹងបានន័យថាមានផ្លូវហើយផ្លូវដែលលោកគ្រូបង្ហាញពី Bill Gates ពី Auntie Coco ពី The Chicken មិញហ្នឹងគាត់តែជាគំរូខ្លះៗដែលគ្នាយើងបានអនុវត្តដែល Bill Gates បានអនុវត្តទេនៅសល់ផ្លូវច្រើនទៀតបាទសល់ផ្លូវច្រើនទៀតដែលអ្នកដែលកំពុងតែខ្វះដើមទុននៅក្នុងការចេញរស់ស៊ីបាទបើសិនបើទាំងអស់គ្នានាំគ្នាគិតដោយ3អ្នកគាត់ខាងលើអញ្ចឹងគឺផ្លូវនឹងមានហើយណានឹងផ្លូវនឹងមានហើយអញ្ចឹងលោកគ្រូបង្ហាញ3ចំណុចដើម្បីឲ្យទាំងអស់គ្នាទៅរកផ្លូវនឹងឃើញណាបាទទៅរកផ្លូវរៀងខ្លួនបាទទៅរកផ្លូវរៀងខ្លួនឃើញបាទលោកគ្រូមាន3ចំណុចដែលទាំងអស់គ្នាអាចទៅនាំគ្នាសាក់លបងធ្វើទៅបាទនឹងរកផ្លូវដែលទាំងអស់គ្នាបានលុយមកនៅក្នុងការចាប់ដើមរកស៊ីហើយបាទដែលអត់នៅពឹងទៅលើវគ្គខែទេណាបាទផ្លូវទី1បាទទាំងអស់គ្នាត្រូវនាំគ្នាធ្វើគឺស្វែងរកគំនិតដែលអស្ចារ្យបាទដូច Bill Gates អញ្ចឹងណាបាទដែលគាត់អាចប្រមូលលុយយកចាប់ដើមរកស៊ីបានដោយសារគាត់ចេះកសាងអាគំនិតដែលអស្ចារ្យហ្នឹងវាទៅជាលុយបាទហើយតោះនេះទៅចាំគំនិតធម្មតាអ្នកខ្លះថាមានគំនិតច្រើនណានៅក្នុងខ្លួនអញ្ចឹងណាបាទប៉ុន្តែគំនិតហ្នឹងវាអត់បង្កើតលុយបានអញ្ចឹងណាអាហ្នឹងគឺជាគំនិតធម្មតាទេគំនិតដែលវាអត់អស្ចារ្យឃើញទេបាទហើយច្នៃអាគំនិតអស្ចារ្យហ្នឹងទៅជាគម្រោងបាទ
ដូចដូច chicken អញ្ចឹងបាទគាត់ចេះច្នៃទៅជាគម្រោងអាជីវកម្មដែលគាត់អាចប្រមូលគ្នាគាត់ផ្សេងទៀតមកចូលហ៊ុនមួយគ្នាបាទអាហ្នឹងលោកគ្រូហៅថាគម្រោងគំរូបាទអញ្ចឹងតោះគ្នាដែលកំពុងតែមានបច្ចេកទេសនាំគ្នាកែច្នៃទៅបាទនាំគ្នាកែច្នៃអាបច្ចេកទេសខ្លួនឯងហ្នឹងទៅជាគម្រោងលោកគ្រូឧទាហរណ៍គម្រោងចាំមន់បាទគម្រោងចាំកោឲ្យមានជាគម្រោងបាទគម្រោងហ្នឹងបើគេដាក់លុយ 10,000 ទៅ1ខែបានមកវិញប៉ុន្មានបាទអញ្ចឹងលោកគ្រូសង្ឃឹមថាអ្នកដែលកំពុងស្ដាប់ហ្នឹងហើយកំពុងតែឆ្លាញ់មន់បាទឆ្លាញ់បកាបាទឆ្លាញ់គោបាទឆ្លាញ់ជ្រូកបាទឆ្លាញ់បន្លែបាទឆ្លាញ់កែច្នៃបាទមានអ្នកដែលកំពុងធ្វើផ្អកម៉ាំបាទអ្នកដែលកំពុងតែច្នៃម្ហូបអាហារបាទអ្នកដែលចូលចិត្តធ្វើម្ហូបអញ្ចឹងប្រហែលជាបើកជាភោជនីយដ្ឋានធ្វើជាគម្រូឲ្យចេញបាទបើគេដាក់លុយមក 15,000 តើមួយខែយើងរំពឹងថាបានទៅវិញប្រមាណបាទនេះគឺជាគម្រូដែលធ្វើឲ្យគណិតដែលយើងមានហ្នឹងមិនមែនជាគណិតធម្មតាទេវាទៅជាគណិតវាទៅជាគណិតដែលអស្ចារ្យឃើញទេហ្នឹងហើយនឹងទី1បាទតោះនេះនាំវាធ្វើទៅនឹងឃើញផ្លូវដែលទាំងអស់គ្នាបានលុយមកចាប់ដើមរស់ស៊ីបាទទី2តោះនេះត្រូវកសាងបេះដូងជាសហគ្រិននៅក្នុងខ្លួនបាទបេះដូងដែលមិនខ្លាចខាតបាទបេះដូងដែលតស៊ូរហូតដល់ជោគជ័យបាទមិនមែនតស៊ូតែមួយឆ្នាំតស៊ូតែមួយខែណាបាទអត់ទេនេះបេះដូងបែបហ្នឹងដែរទាំងអស់គ្នាត្រូវការឃើញទេបាទនាំគ្នាកសាងបាទនាំគ្នាកសាងបន្តគ្នាបានលុយបាទអត់ទេលោកគ្រូតើបានលុយចាប់ដើមរស់ស៊ីចឹងចាំកសាងវាតាមក្រោយអត់ទេអត់ទៅតាមផ្លូវនឹងទេតើអស់គ្នាត្រូវចាប់ដើមកសាងបេះដូងខ្លួនឯងមុនបេះដូងជាសហគ្រិនឆ្នើមបាទរស់ស៊ីដោយមានទស្សនវិស័យរស់ស៊ីដោយមានក្តីសម័យរស់ស៊ីដោយមិនខ្លាចខាតបាទរស់ស៊ីដោយចេះក្បួនញ៉ាំបាយកកបាទត្រូវចេះក្បួនរស់បាទក្បួនញ៉ាំបាយកកហើយតស៊ូរហូតដល់ជោគជ័យនឹងហើយជាបេះដូងសហគ្រិនដែលទាំងអស់គ្នាត្រូវតែមានក្នុងខ្លួនបាទអ្នកដែលមានអានឹងហើយជាទូទៅលុយរត់មករហើយបាទលុយរបស់អ្នកដតីគឺរត់មករយើងហើយឃើញទេបាទអញ្ចឹងនាំគ្នាកសាងទៅនឹងរកផ្លូវទៅរកដើមទុននៅក្នុងការចាប់ដើមរកស៊ីបានណាបាទហើយទី3បោះបង់ប្រាក់ខែចោលទៅមានន័យថាម៉េចត្រូវតែរកផ្លូវឈប់ពឹងលើប្រាក់ខែបាទតោះគ្នាត្រូវតែនាំគ្នារកផ្លូវឈប់ពឹងលើប្រាក់ខែហើយរៀនចាប់ចំណូលផ្សេងទៀតបាទនៅពេលដែលតោះគ្នាអត់ទាន់ឈប់ពីការងារណាបាទបើអត់ទាន់ឈប់ពីការងារទេតោះគ្នាត្រូវចំណាយពេលទៅរកប្រភពចំណូលផ្សេងទៀតណាបាទប្រភពចំណូលផ្សេងនឹងហើយគឺជាអ្វីដែលតោះគ្នាអាចសន្សំដើមទុនចេញរកស៊ីបានលឿនជាងប្រាក់ខែឃើញទេដោយ Bill Gates ចឹងក៏អត់យកប្រាក់ខែទេបាទក៏អត់យកប្រាក់ខែទេចឹងគាត់ទៅរកចំណូលផ្សេងចំណូលផ្សេងគឺគាត់លក់គំនិតគាត់ឃើញទេបាទនឹងជាចំណូលផ្សេងបាទអ្នកខ្លះគេយក commission ឃើញទេបាទនឹងជាចំណូលផ្សេងអ្នកខ្លះគេច្នៃផ្ទះជួលគេទៅចំណូលពីអចរណៈទ្រព្យគេមកគេបានលុយមកចាប់ដើមបាទអ្នកខ្លះគេច្នៃអីផ្សេងទៀតទៅឃើញទេបាទអញ្ចឹងចំណូលផ្សេងទៀតនឹងគឺមានច្រើនមែនតើបាទសង្ឃឹមទាំងអស់គ្នាវីដេអូខ្លីមួយនេះនឹងជួយដឹកដៃទាំងអស់គ្នាទៅរកផ្លូវដែរដោះស្រាយបញ្ហាអត់លុយនៅក្នុងការចេញរស់ស៊ីបាទមែនទេបាទអញ្ចឹងផ្លូវមានហើយបាទលោកគ្រូបង្ហាញផ្លូវហើយបាទសង្ឃឹមទាំងអស់គ្នានឹងនាំគ្នាកសាងខ្លួនឯងឲ្យបានដើមទុននៅក្នុងការចេញរស់ស៊ីទៅតាមក្តីសម័យខ្លួនឯងណាបាទ
ហើយអ្នកនៅសៀមរាបបាទជួបគ្នានៅថ្ងៃទី7បាទខែ3ណាបាទនៅសៀមរាបបាទអរគុណច្រើនលោកគ្រូនឹងជួយបំផុសនៅក្នុងការដែលទាំងអស់គ្នាចេញរស់ស៊ីហ្នឹងហើយអ្នកដែលចេញរស់ស៊ីហើយត្រូវការដើមទុនបាទហើយចង់ចូលនៅក្នុងវេទិកាហ្នឹងបាទដើម្បីក្នុងគោលដៅរកដៃគូក្នុងការចាប់ដៃគ្នានៅក្នុងការចេញរស់ស៊ីអាចតំណតំណងមកលោកគ្រូបានលោកគ្រូនឹងបកគោលវេទិការយៈពេលខ្លីជូនបាទអរគុណហើយ complete ចុងក្រោយចូល subscribe channel YouTube របស់លោកគ្រូមួយផងគំនិតរស់ស៊ីជាច្រើនមាននៅទីនេះបាទហើយលោកគ្រូក៏នឹងធ្វើវីដេអូខ្លីៗនៅលើ Business Cambodia ដែរបាទបងប្អូនចាំមើលទៅពីគំនិតដែលសហគ្រិនពូកែគេរស់ស៊ីបែបណាណាបាទអញ្ចឹងចូល subscribe channel YouTube របស់ Business Cambodia មួយផងដែរបាទអរគុណច្រើន